សម្តេចមហាបវរតប្រដីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីក៏បានលើកឡើងដែរថាមានធនធានមនុស្សគឺមានឱកាសនៅក្នុងការប្រកួតប្រជែងនៅខាងក្រៅដូច្នេះហើយទើបរដ្ឋាភិបាលកម្ពុជានៅតែបន្តផ្តោតការយកចិត្តទុកដាក់ទៅលើការពង្រីកនិងលើកកម្ពស់ទៅលើវិស័យអប់រំឲ្យកាន់តែប្រសើរឡើងថែមទៀតនៅក្នុងឱកាសការពិព្រឹកមិញនេះសម្តេចមហាបវរតប្រដីហ៊ុនម៉ាណែតបានថ្លែងបញ្ជាក់បន្ថែមដែរថាធនធានមនុស្សគឺជាកត្តាចាំបាច់បំផុតនៅក្នុងការជំរុញការអភិវឌ្ឍរីកចម្រើនរបស់កម្ពុជាទៅមុខបន្ថែមទៀតប៉ុន្តែទោះជាយ៉ាងណាការកសាងនៅធនធានមនុស្សមិនអាចធ្វើតែមួយថ្ងៃបាននោះទេហើយរាជរដ្ឋាភិបាលតាមរយៈក្រសួងអប់រំយុវជននិងកីឡាបានដាក់ចេញនូវការកំណែទម្រង់ស៊ីជម្រៅសម្រាប់ការជំរុញការធានាបាននៅមូលដ្ឋានមនុស្សប្រកបដោយគុណភាពខ្ពស់ដើម្បីរួមចំណែកក្នុងការកសាងសង្គមកម្ពុជាឲ្យមានប្រជាជនដែលមានចំណេះដឹងមានទេពកោសល្យសមត្ថភាពខ្ពស់សម្រាប់ការចូលរួមប្រកួតប្រជែងការកំណែទម្រង់អប់រំត្រូវមានភាពបរិសកម្មយើងអត់ឆ្លើយតបទេប៉ុន្តែយើងឆ្លើយតបការផលិតធនធានមនុស្សឲ្យស្របទៅតាមតម្រូវការនៃវឌ្ឍនភាពនិងការវិវត្តនៃសង្គមប៉ុន្តែត្រូវមានភាពបរិសកម្មព្រោះការកសាងធនធានមនុស្សមិនអាចធ្វើមួយថ្ងៃទេបើយើងរំពឹងថានៅក្នុង10ឆ្នាំទៀត5ឆ្នាំទៀត AI នឹងក្លាយកាន់តែមានដើរតួនាទីសំខាន់យើងត្រូវរៀបចំការប្រោសប្រាសទៅទេនេះជាការពិតអត់មានពីណាពង្រៀនមួយថ្ងៃទេអញ្ចឹងទាមទារឲ្យវិស័យអប់រំដាក់ចេញនៅគោលការណ៍ដោយចក្ខុវិស័យវែងឆ្ងាយទៅភាពបរិយាកាសបើពុំឆ្នោះទេយើងដើរអត់ទាន់គេទេបាទបើយើងទៅម៉ោងនេះទៅរៀនផ្នែក robotic គេដល់ AI បាទមិនតែយើងចេះគេដល់ AI វាយឺតអញ្ចឹងការរៀបចំបែបនេះខ្ញុំសូមអរគុណណាស់ហើយមិញក្នុងរបាយការណ៍សង្ខេបទេច្រើនប៉ុណ្្មិញបាទគិតតែសមិទ្ធផលជាង10ឆ្នាំដែលក្នុងការកំណែទម្រង់នឹង40ឆ្នាំដែលយើងបានធ្វើបែបនេះគុណភាពនៃធនធានមនុស្សរបស់យើងដែលដើរតួនាទីសភាពការអាចឲ្យកម្ពុជាចាប់យកនៅបច្ចេកវិទ្យានិងឧស្សាហកម្មសំខាន់ៗភាពប្រកួតប្រជែងយើងតាន់មុខជាមួយគេដែរនេះគឺដោយសារការត្រៀមលក្ខណៈប្រុសប្រដាល់យូរហើយយើងជាសូមគាំទ្រចំពោះគំនិតដែលមានភាពលក្ខណៈបរិយាកាសនៃការឆ្នៃប្រឌិតបន្តទៀតនៅក្នុងវិស័យអប់រំនេះនៅក្នុងឱកាសអញ្ជើញជាអធិបតីនៅក្នុងពិធីសម្ពោធបណ្ដាញសកលវិទ្យាល័យ Cyber កម្ពុជានិងសមិទ្ធផលពាក់ព័ន្ធសម្ដេចអធិបតីនាយករដ្ឋមន្ត្រីក៏បានប្រកាសថ្លែងអំណរគុណកោតសរសើរចំពោះក្រសួងអប់រំដែលជាសេនាធិការរបស់រាជរដ្ឋាភិបាលដែលខិតខំយ៉ាងយកចិត្តទុកដាក់ចំពោះការកែតម្រង់ទៅលើវិស័យអប់រំនៅពេលកន្លងមកក៏ដូចជានៅពេលនេះដើម្បីលើកកម្ពស់នៅធនធានមនុស្សនៅកម្ពុជាឲ្យកាន់តែមានគុណភាពបន្ថែមទៀត